សួស្វាគមន៍បងប្អូនមកកាន់វីដេអូរ៉ា Gaming ថ្ងៃនេះខ្ញុំនឹងមកនិយាយអំពី skin normal ដែលត្រៀមចេញនៅក្នុងឆ្នាំ2026បាទយូរដល់ហើយទងចេញ skin normal មួយបាទបាទនេះគឺជា hero skin Tigreal skin normal បាទប្រហែលជា skin ចេញក្រោយ collector តិចបាទបងប្អូនតើតែដឹងថា hero មួយតែងតែមកជាមួយ skin normal មួយប៉ុន្តែចម្លែកអីតែ skin normal របស់ Tigreal 10ឆ្នាំចេញមកម្ដងបាទពិតជាលយខ្លាំងមែនទែនបាទនិយាយទៅ skin នេះអត់សូវមាន effect ទេប៉ុន្តែរូបរាងវិញមកអែមលយជាអាពណ៌សតែអាពណ៌ស skin elite ហ្នឹងចេញនៅក្នុងឆ្នាំ2016ចេញមុនអានេះទៀតប៉ុន្តែអានេះវិញគឺនិយាយទៅដល់ឡើងមុនទូនលេខអានេះនៅ server ចិនទេបងប្អូនខ្ញុំយករូបភាពហើយខ្ញុំយកវីដេអូមកដាក់ឥឡូវវីដេអូខ្ញុំបញ្ចប់ចូលខ្ញុំនៅវីដេអូក្រោយហើយវីដេអូក្រោយចាំជួបខ្ញុំ។